បាទអរុនសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel បង្រៀនគណិតវិទ្យានិងវិទ្យាសាស្ត្រគឺ Mass ណា Mass Channel បាទថ្ងៃនេះដែរសូមជូនរូបវិទ្យាថ្នាក់ទី9ចំពោះទី1ផលរង្វិលនៃកម្លាំងបាទសម្រាប់មេរៀនទី1គឺបង្គុំនិងបំបែកកម្លាំងភាគ2បាទភាគ2គឺយើងចូលទៅដល់គឺចំណុចបំបែកកម្លាំងបាទជាកិច្ចចាប់ផ្ដើមយើងរំលឹកមេរៀនកាលពីម៉ោងមុនបន្តិចសិនបាទអញ្ចឹងបើសិនជាគេឲ្យយើងគណនារកកម្លាំងផ្គូគឺយើងអាចគណនារក vector f ស្មើ vector s1 + vector s2 ហើយបើសិនជាកម្លាំងទាំងពីរមានទិសដៅដូចគ្នាគឺកម្លាំងផ្គូរបស់យើងគឺ s ស្មើ s អង + s ដើបើសិនជាកម្លាំងទាំងពីរមានទិសដៅផ្ទុយគ្នាគឺកម្លាំងផ្គូររបស់យើងគឺស្មើតម្លៃដាច់ខាតនៃ s អង + s ដើហើយបើសិនជាកម្លាំងទាំងពីរគឺកែងគ្នាគឺយើងអាចរកកម្លាំងផ្គូរតាមរយៈរូបមន្ត s ការ៉េស្មើ s អង ការ៉េបូក s ដើការ៉េបាទនេះ s អងណា s អងការ៉េបូក s ដើការ៉េបាទជាបន្តយើងចូលទៅដល់ចំណុចលេខ2ដែលជាមេរៀនថ្ងៃនេះគឺចំណុចចាប់បាទនៃកម្លាំងបាទអធិស្ស្រ័យបាទចំណុចចាប់នៃកម្លាំងនេះគឺយើងរៀនហើយដែរថ្ងៃនេះរកគូរំលឹកឲ្យបន្តិចណាបាទរូបមន្តចំណុចចាប់នៃកម្លាំងគឺ delta ចា d អងស្មើ s អងដល់ s ដើណាបាទអញ្ចឹងបើសិនជាគេឲ្យយើងរកចំណុចចាប់នៃកម្លាំងគឺយើងរក d អងឬក៏ d ដើណាបើយើងរក d អងយើងឆ្លើយថា d អងចំងាយ d អងគឺ 2s អងបើរក d ដើយើងឆ្លើយថាចំងាយ d ដើគឺចំងាយ 2s ដើណាបាទបាទតោះឥឡូវបាទយើងបន្តទៅដល់ចំណុចលេខ2ដែលយើងរៀនថ្ងៃនេះគឺបំបែកកម្លាំងបាទកាលណាយើងនិយាយពីបំបែកកម្លាំងគឺមានន័យថាកម្លាំង1ត្រូវបានបែកជា2បែកជា3អញ្ចឹងណាអាហ្នឹងគេហៅថាបំបែកកំកម្លាំងហើយឡើយឧទាហរណ៍ថាលោកគ្រូមានតម្រូវ2តម្រូវ2ត្រូវដោយរបារ1ហើយនៅលើរបារហ្នឹងមានអង្គធាតុ1ណាបាទអញ្ចឹងយើងដឹងថាអង្គធាតុគឺមានទម្ងន់ F ណាបាទនេះគឺជាទម្ងន់របស់អង្គធាតុគឺ Fបាទ F ពេលនេះប្រៀបដូចជាកម្លាំងផ្គូបអញ្ចឹងដែលមានអំពើទៅលើរបារយើងណាបាទអញ្ចឹងទម្ងន់របស់អង្គធាតុ1ហ្នឹងត្រូវបានបំបែកជា2អញ្ចឹងការបំបែករបស់វាគឺវាមានអំពើលើតម្រូវនេះបាទនេះគឺជាកម្លាំងសកតលើតម្រូវទី1បាទអញ្ចឹងកម្លាំងសកតលើតម្រូវទី2នៅនេះបាទអធិស្ស្រ័យបាទនេះគឺជាកម្លាំងសង្កត់លើតម្រូវទី2បាទបន្តមកសួរថាតើកម្លាំងសង្កត់លើតម្រូវទាំងពីរនឹងបានមកពីណាគឺបានមកពី A1 នេះបាទអញ្ចឹង A1 ហ្នឹងគឺ F បំបែកទៅជា S អងនិង S ដើណាអញ្ចឹងយើងបាន S របស់យើងគឺស្មើ S អង + S ដើហើយ S នេះគឺជាហៅថាកម្លាំងផ្គូ S អងគេហៅថាកម្លាំងផ្គុំនៅរបារគឺតម្រូវទី1ចុះហើយ s ដើនេះគឺជាកម្លាំងគុំនៅតម្រូវទី2ចុះណាបាទនេះគឺជារូបមន្តបំបែកកម្លាំងបាទបំបែកកម្លាំងគឺវាផ្ទុយពីបង្គុំនៃកម្លាំងបាទបង្គុំនៃកម្លាំងគឺយើងយកកម្លាំងច្រើនទៅផ្គុំទៅបានកម្លាំង1ហ្នឹងថាបង្គុំហើយដល់ពេលបំបែកនៃកម្លាំងគឺកម្លាំង1ត្រូវបានបែកចែកជា2ឬក៏3ណាហើយសម្រាប់រូបនេះគឺកម្លាំង1ត្រូវបានបែកចែកជា2គឺតម្រូវទី1ហើយនៅតម្រូវទី2ណាបាទហើយរូបមន្តរបស់យើងគឺមួយទៀតគឺ d ដើលើ d អងស្មើ s អងលើ s ដើបាទ
ឥឡូវនេះយើងមើលឧទាហរណ៍បាទអូគេថាគេថាស្ពាន1មានប្រវែង10ម៉ែត្រឡាន1មានទម្ងន់32,000ញូតនឈប់នៅលើស្ពានចម្ងាយ4ម៉ែត្រពីគល់ស្ពានម្ខាងរកកម្លាំងដែលសង្កត់លើគល់ស្ពានទាំងសងខាងបាទឥឡូវឧទាហរណ៍ថាលោកគ្រូគ្រូ1ចោះនេះគឺជាស្ពានបាទហើយនេះគឺជាទម្រម្ខាងបាទហើយនេះគឺជាទម្រម្ខាងទៀតនៃស្ពានណាបាទហើយឡានរបស់យើងស្ថិតនៅ4សង់ទីម៉ែត្រពីទម្របាទឧទាហរណ៍ថានេះគឺឡានចុះណាបាទបាទនេះគឺជាឡានបាទអញ្ចឹងឡានហ្នឹងគឺមានទម្ងន់យើងតាំងដល់ F ឬក៏ P ក៏បានដែរនេះបាទអញ្ចឹងនេះគឺជាទម្រស្ពានទី1ហើយនេះគឺជាទម្រស្ពានទី2អញ្ចឹងទម្ងន់របស់ឡានហ្នឹងគឺបានសង្កត់មកលើទម្រស្ពានទី1ដែលយើងតាំងដល់ F អងបាទហើយទម្រនៃស្ពានទី2នេះគឺយើងតាមដោយ adder នេះបាទហើយក្នុងលំហាត់នេះគឺគេចង់ឲ្យយើងរក s អង adder ហើយគេដឹងថាចម្ងាយហ្នឹងគឺ4ម៉ែត្រនេះចម្ងាយហ្នឹងគឺ4ម៉ែត្របើសិនជាចម្ងាយហ្នឹង4ម៉ែត្រស្ពានរបស់យើងមានចម្ងាយ10ម៉ែត្រអញ្ចឹងមានន័យថាចម្ងាយនេះគឺ6ម៉ែត្រណាបាទអញ្ចឹងកន្លែងហ្នឹងមានន័យថា DE ស្មើ4ម៉ែត្រហើយ DD គឺស្មើជាមួយនឹង6ម៉ែត្រអញ្ចឹងលំហាត់ស្គាល់ DE ស្គាល់ DD ហើយស្គាល់ F នេះ F បាទស្គាល់ F បន្តមកឲ្យរក S អង SD ណា S អងនិង SD គឺជាកម្លាំងសង្កត់លើគល់ស្ពានទាំងសងខាងដែល S អងយើងតាមឲ្យកម្លាំងសង្កត់លើគល់ស្ពានម្ខាងទី1ចុះហើយ adder គឺជាកម្លាំងដែលសង្កត់លើគល់ស្ពានម្ខាងទៀតណាបានអញ្ចឹងដើម្បីរក s on adder យើងអាចគណនារកតាមរយៈរូបមន្តបាន f on លើ adder គឺស្មើ adder លើ d on ហើយបន្តមក d មានតម្លៃលេខអញ្ចឹងយើងជួស d ចូលមកបាន d on ស្មើ4ហើយ d របស់យើងគឺស្មើ10អញ្ចឹងកាលណា d ស្មើ10 d on ស្មើ4អញ្ចឹងនាំឲ្យ d adder របស់យើងនៅសល់6បានអញ្ចឹងយើងបាន s on លើ adder គឺស្មើ6ចែក4 6ចែក4គឺស្មើ 0.5 បន្តមកយើងទីរក s on មក s on ស្មើ adder ចែកបំខាននេះគុណអញ្ចឹងនាំឲ្យ s on ស្មើ 1.5 គុណជាមួយនឹង adder បានបន្តមកយើងមើលតាមរូបមន្តកម្លាំងបំបែកកម្លាំងយើងគឺ s on បូកជាមួយនឹង adder គឺស្មើ f s របស់យើងគឺ3203ណាហើយខ្នាតគឺជា newton ណាបាទប៉ុន្តែ s អងរបស់យើងគឺស្មើ 1.5 adder អញ្ចឹងឡើយ s អងយើងឈប់ដាក់ s អងហ្នឹងណាយើងជួសដោយ 1.5 adder បូកជាមួយនឹង adder គឺស្មើ 3203 ដែរអញ្ចឹង 1.5 f2 + f2 គឺស្មើជាមួយនឹង 2.5 f2 ហើយស្មើ 3203 បន្តមកយើងចង់បាន f2 ណាអញ្ចឹងនាំ f2 គឺស្មើ 2.5 គុណបំខាននេះចែកអញ្ចឹង f2 ស្មើ 3202 ចាក់ 2.5 ហើយស្មើជាមួយនឹង12800ខ្នាតគឺជាញូតនបាទអញ្ចឹងនេះគឺជាកម្លាំងសង្កត់ទៅលើគល់ស្ពានទីគល់ស្ពានម្ខាងនោះបាទអញ្ចឹងលំហាត់ជាងយើងចង់រក S អង SD ឥឡូវរកឃើញ S អងណាបាទរកឃើញ SD ហើយបន្តមកយករក S អងទៀតមកបាទអញ្ចឹងយើងបាន S អងរបស់យើងគឺស្មើ 1.5 SD 1.5
5គុណជាមួយ adder គឺ12800ណាចឹងយើងគុណមកបាន19200បាទបាទចឹងនាំមកយើងបានអេសអងរបស់យើងគឺស្មើ19200ខ្នាតគឺជានូតនបាទចឹងយើងបានចម្លើយហើយដូចនេះកម្លាំងសង្កត់ទៅលើគុលស្ពានទាំងសងខាងរបស់យើងគឺអេសអងស្មើ19200ញូតនហើយនឹងអេសដឺស្មើ12800ញូតនបាទនេះគឺជាចម្លើយនៃលំហាត់ទី1របស់យើងបាទមើលតើបងប្អូនបាទជាបន្តយើងទៅលំហាត់មួយទៀតណាដើម្បីឲ្យយើងកាន់តែស៊ីជម្រៅទៅលើមេរៀនបាទស្ពានឈើមួយមានប្រវែង 1.2 ម៉ែត្រអញ្ចឹងឲ្យ 1.2 ម៉ែត្រហ្នឹងគឺជា D ណាមនុស្សម្នាក់មានទម្ងន់300ញូតនបាទ300ញូតនហ្នឹងប្រៀបដូចជាកម្លាំងផ្គូបអញ្ចឹងណាបាទឈរលើស្ពានចម្ងាយ80សង់ទីម៉ែត្រពីគល់ស្ពានម្ខាងគេឲ្យយើងរកកម្លាំងដែលមានដែលសង្កត់លើគល់ស្ពានឈើទាំងសងខាងអញ្ចឹងមានន័យថាលំហាត់នេះឲ្យរក F on S ដឹងទៀតហើយណាបាទអានេះគឺជា D ហើយអានេះគឺជា D on ចុះអញ្ចឹង D on គឺស្មើ80សង់ទីម៉ែត្របាទអញ្ចឹងស្គាល់ D ស្គាល់ D onប្រៀបដូចជាយើងស្គាល់ leader ដែរអញ្ចឹងណាបាទ leader គឺយក d ដក d អងចោលគឺឃើញ leader ហើយណាហើយលំហាត់នេះគឺចង់រក f អងនិង f d បាទអញ្ចឹងគេអានេះកម្លាំងដែលសង្កត់ទៅលើគល់ស្ពានទាំងសងខាងបាទយើងអាចរកតាមរូបមន្ត f អងនិង f d គឺស្មើ leader លើ d អងឥឡូវហ្នឹងគឺយើងចង់បាន f អងនិង f d អញ្ចឹងយើងជួស leader ឲ្យ d អងចូលមកបាទ d របស់យើងគឺស្មើ 1.2 ម៉ែត្រ d អងគឺស្មើ80សង់ទីម៉ែត្រយើងបែក1ម៉ែត្រមកបាន 0.8ហើយបន្តមកយើងរក leader leader គឺស្មើ 1.2 ហ្នឹងដក 0.8 មកគឺស្មើ 0.4 អញ្ចឹងនាំមកយើងបាន s on leader គឺស្មើជាមួយនឹង 0.4 ចា 0.8 ហើយស្មើ 0.5 បន្តមកយើងទាញរក s on ស្មើ 0.5 leader ណាបាទបន្តមកយើងដឹងថាs របស់យើងគឺស្មើ s on + leader ណាហើយ s របស់យើងគឺស្មើ300អញ្ចឹង s on + leader គឺស្មើ300ណាបាទបាទអញ្ចឹង S on របស់យើងមិញគឺស្មើ 0.5 adder អញ្ចឹងយើងជួស S on ដោយ 0.5 adder មកហើយបូកជាមួយ adder ស្មើ300អញ្ចឹងមក 0.5 adder បូក adder គឺស្មើ 1.5 adder ហើយស្មើ300បាទអញ្ចឹងនាំ adder ស្មើ 1.5 គុណរបស់មកខាងនេះចែកអញ្ចឹង adder ស្មើ300ចែកឲ្យ 1.5 អញ្ចឹងស្មើ200ខ្នាតគិតជាញូតនបាទអញ្ចឹង S on adder រកឃើញហើយឥឡូវរក S on ម្ដងបាទអញ្ចឹងយើងបាន S on ស្មើមុខ 0.5 adder ណាហើយ 0.5 គុណជាមួយនឹង adder adder របស់យើងគឺ200 0.5 គុណឲ្យ200គឺស្មើ100បាទអញ្ចឹងដូចនេះកម្លាំងដែលសង្កត់ទៅលើ spin ឈើយើងទាំងសងខាងគឺ S on ស្មើ200និង adder គឺស្មើបាទអធិស្ឋានច្រឡំ